rồi chốt tan khẹt luôn ấy này. ចុះអានេះគេណាចលនេះបាន500ខ្ញុំដាក់កណ្ដុងចលនកណ្ដុងផងហើយហើយដាក់កណ្ដុងហ្នឹងបាទតែនឹងផងមិនដែរ30ខោលេខទុនរត់ពថតិចប្រហែលថ្ងៃទេអ៊ំអើយថតមិនអត់មិនដែរតែរួច1ជាលេខ1ជាលេខ1តាជីចំកដាលចំកដាលលេខ1ហ្នឹងជីលេខ2អត់រួចហើយទៅតកដាលហ្នឹងអឺកោលឲ្យនៅសាលារៀនលិចទឹកហើយមួយរយឆ្នាំមានម្ដងជាឡៃអិនលងវិលដល់ឡាប់តាមខោក្រោយតែយ៉ាឯងចឹងរហូតទៅដល់អ្នកឡៃជួអត់
អើទៅ